ំហុសឪទីកូនដូចតទៅគាត់តែឃើញកត្រកហ្នឹងក៏ដឹងតែស៊ីប្រហុកដែរអូយអ្នកកត្រកធំហ្នឹងប្រយ័ត្នស្គមងាប់ដោយសារកត្រកហ្នឹងទៅហើយក៏ប្រកាសថាមានស្អីសំខាន់ក្នុងហ្នឹងដែរដឹងអីថាចិនរឹកណាកូនតាណាអស់ទៅកូនចៅបោះម៉ាក់ម៉ាកូនចៅបោះម៉ាក់ម៉ាបាទអ្នកម៉ាក់ថាកូនមានការអីណាម៉ាក់អូយល្អណាស់កូនបោះម៉ាក់កូនស្រីម៉ែកូនស្រីម៉ែម៉ែអូស្រែលប់ស្រែងោមចាម៉ែអូស្ហៅសិនសត្វប៉ាតែកូនមិនខ្មៅដូចខ្ជុងគេឃើញគេសស្គូសឡូអើសលៀស្ពេត្រូនោះអើវាខនបើជាងអ្នកខ្លះខ្មៅដូចខ្ជុងអូណែមិញមិនឯងសប្រេងនេះលាប្រេងនេះសោមែនបន្តែចាញ់កូនយើងខ្មៅទេខ្មៅនេះខ្មៅមានតម្លៃខ្មៅមាសខ្មៅប្រាក់ខ្មៅពេជ្រខ្មៅគុជអូយលោកឯងលោកខ្មៅមាសខ្មៅប្រាក់ខ្មៅគុជអីចាញ់កូនយើងទេសោលងសោព្រាតសោស្គុះសោភឹកណែកូនប្រហាប៉ាប៉ាកូនទៅណាប៉ាប៉ាកូនណាម៉ាក់ប៉ាប៉ានៅក្រោយអូហៅប៉ាប៉ាកូនណាហៅប៉ាប៉ាកូនប៉ាប៉ាអើយអើប៉ាប៉ាអើយប៉ាប៉ាកូនណាប៉ាមកឡើយម៉ាប៉ាទៅណាទៅកូនប៉ានៅក្រោយអើកូនឯងទៅណាអុយអើស្រែកណាស់មិញអើយស្រែកណាស់ហៅអើមើលកូនអើម៉ែហៅអើយកូនឯងហៅតិចណាស់អើវាអើវាទៅណាអើវាប៉ាប៉ាវានេះឯងគឺវ៉េអូអឯងមកពីផ្សារវិញហ៎ឯងកុំមកវិញហ៎ឯងអើមានអីខ្លះវិញអូយថ្ងៃហ្នឹងខ្ញុំទិញម្ហូបតែឯងចូលចិត្តណាស់ស្រឡាញ់ចេះកាត់ឆាត់មករងងាប់ស្អីអូគេទិញគេទិញឆាត់ការពៀប្រពន្ធគេទៅផ្សារខ្លាចត្រូវភ្លៀងទៅអលឹមឯងទៅទូអស់គុណឯងបាវាបាវាឯងចាំមិនប្រកាសចេញមកវិញគាត់បើជាងអ្នកខ្លះអត់ឆាត់តែឯងញ៉ាដូចកណ្ណាំស្វាហើយឯងមកដៃកទេឯងឃើញប្តីប្រពន្ធគេហ៎ໄທឯងមកដៃកទេអញ្ចឹងហ៎ໄທយីមិនមើលគេមើលអូអត់ចាច់ក៏មានដែរអើយហាទៀតដាល់យើងឯងឯងអត់ចាប៉ណ្ណាមានអីដែរហ៎អានេះបាត់យើងជួបបាត់3នាក់មិនចឹងមកវិញណោះអុយមិនបានទេធ្វើអីក៏ស្រែកដែរតែនឹងធ្វើអីក៏អត់ទេទូទូឆ្នាំបាច់ខ្វល់វាគេទេបាច់បាំងក៏បានដែរឯងតែប្តីវាអត់ឆែមុខដូចប្តីយើងទេណោហើយចាយកចោះឆែបនោះយកអ្នកចិត្តមាត់វាល្អជាងឆែបអូក្រោយកុំឲ្យធ្ងន់ប៉ាវាប៉ាប៉ាវាឯងឯងទិញអីយកមកហូបខ្លះថ្ងៃហ្នឹងថ្ងៃហ្នឹងគ្មានអីទេឪវាទៅទៅដល់ណានេះឯងមានតែត្រីផ្ទួអូយឯងទិញអីធំអីធំម៉េចហូបធម្មតាទេការងារ
ញញ៉ាំនឹងស្លោះឯងឆ្ងាញ់មុតម្ដងស្លោះជើងឯងមើលតែត្រីស៊ីស៊ីត្រីជិញណាអញស្អប់ត្រីតរងឯងដឹងរឿងអីហេអញច្រឡំស៊ីនុយត្រីហ្នឹងបាទគេវត្តឆែបមាត់ហ្នឹងហើយឯងហើយម៉ែគេទិញត្រីធំឡំឡំចុះយើងបានអីហូបបាយអូកូនឯងស៊ីត្រីមានអីអត់ចាឯងមើលកូនអើយស៊ីត្រីលោកអើយដល់ស្អីស៊ីត្រីស្ងោជក់ក៏បានស្ងោងងៃក៏បានស្លឹកក៏បានឃើញក៏បានសំមុខណែអានេះអាស្គួយមន់ឯងហ៎អូយផ្ទះប្រហែលលោកអីហ្នឹងមានមន់ស៊ីហ៎ក៏កវីមន់មិនមន់ជីអាយ៉ាស់និយាយហីមិញហ្នឹងពេញមន់យកអាបត់ទេចាំបាទនេះមកទេឯងចូលចិត្តជាមួយសម្លមជូហ៏អេអូយមកទេប៉ុណ្ណឹងមានអីអស្ចារ្យអាចក៏មានមកទេណាហាមកទេឯងធំយើងទៀតអាមកទេធំយើងរហូតទេមកទេធំក៏មកកាត់ប្រហែលដែរអូឥឡូវបើមិនជឿសាកយកញីភ្នែកញៀងតិចមើលសាំងស៊ីសាមើយមើលអីជិះរណៃយើងមានអីទៀតទេមើលតែមកមានអីទៀតមានមានអីដល់ខ្ញុំទិញក្រូចដែលឯងចូលចិត្តយកមកវិសាលៀងមាត់នេះបាទកោវាស៊ីក្រូចប្រៃវាឈ្មោះក្រូចវាស៊ីប្រៃវាអាហ្នឹងឯងវាត្រូវហើយឯងសោស្អីគេមានក្រូចស្ទៀតពុងខត់បើជាងអ្នកខ្លះអត់ប្រយោជន៍គ្មានទីលៀងមាត់ទេបងមែនទេកូនអូនេះក្រូចប៉ុណ្ណឹងអត់មានអីចាមកយកបានអីលៀងមាត់ក៏មានក្រូចដែរវ៉ាធំយីទៀតអូយទៅចូលសពើក្មេងណាយើងក៏មានខ្លួនដែរអត់មិនជឿមើលទៅណាឯឡយឯឡយឯឡយឯបាយស៊ីទេវល់អស់ហើយមានអីអួតទៀតហ្នឹងតោះក្រោយយើងតូចក៏ប៉ិតមែនណាតែវាសបោទៅជីទៀតតើខ្លះធំមែនតែខ្សត់មិនក៏ដឹងខ្សត់ឯនេះអីហ្នឹងឯងខ្សោះមែនស្វាយស្វាយចាស់យកមកបន្ទុំមកឯងស្វាយឯងចុះចិត្តទៅឯងទិញអាទុំមកហើយហុយទិញទុំឯងពីពីឯងកុំបន្ទុំនេះមែនទេណអើយសម័យនេះឲ្យនឹងទិញស្វាយចាស់មកបន្ទុំស៊ីទៀតមានលុយនេះក៏មិនទិញស្វាយទុំមកស៊ីមកទៅណមិនចឹងណឯងណយ៉ាណស្អីស្អីយាយស្អីដែរឯងឆ្លើយមែនព្រងមកទៅឯងហាបាច់ឆ្លោះជាមួយទេបាច់បាច់ទេអ្នកអូនមានអាលក្ខយកមកឲ្យបងអែអីយើងមានអាលក្ខលៀងមកមានអាលក្ខនេះអាលក្ខនេះមិនមែនទិញយកមកស៊ីទេម៉េទិញយកធ្វើអីយើងក៏មិនទិញមកស៊ីដែរសាឡោះមកទៅទិញមកធ្វើអីតែទិញយកមកចោលណាបោកទៅមកបោកទៅអត់មានអីស៊ីអញអត់បោកទេអាចអាចជួយសាច់ជួយសាច់វាអាចជួយសាច់វាជួយសាច់វាអាចជួយសាច់វាមានអីប្រឡាក់ដៃតិចជួយយកស៊ីកើតើចាំកើបោកតើមកជួយជាមួយអស្ចារអីហ្នឹងហេចាំមើលទៅតិចទៀតអញទៅទៅរកស៊ីនៅស្រុកគេមកវិញអាចទិញឡានជីបុកតែឯងដល់ឡាពេកឡានជីហើយពេកសាច់កោពាក់បកាត់ប្រទេសទៅស្រុកគេណាទៅស្រុកគេណាពាក់មីគេចិត្តតែគេធ្វើប៉ាសពតចិត្តហើយខ្ញុំមកកំពុងឲ្យរៀបគម្រោងមួយពុនខ្ញុំទៅទិញអាទេសមួយទុកដឹកក្រាបអាហើយនៅផ្ទះហើយនៅមកកលាដឹងទេតរោស៊ីស្រុកគេបានណាអញបីអ្នកពុនអញជាមួយកូនអញអញចាញ់ទៅស្អែកខាត់ស្អែកទាំងហើយព្រោះអញទិញឡានមកជីបុកចែងអញប្រាប់ភ្លីថែដើរបុកផ្ទះហើយចុះស្រែភ្លីរបស់ពាក់មីឯងនោះនោះនឹងទៅណែបងកូនប៉ុណ្ណាណៃឲ្យរៀនអត់បច្ចោយអត់ព្រមយកទៅគេអេសំងងអូនអើអាយុអនាគតណាអនាគតចេះរៀបអត់ឲ្យកូនរៀនសូត្រតណើកញ្ញាមានអនាគតអីចាំបាច់រៀនឯងទៅរៀនស្អីមេ2មេ5អាស៊ីមេ2មែនជូនអត់បាត់ពិសោធន៍ជូនអត់លេខកបោរៀបអត់ក្រករោបាត់ពីដងចុះរៀនសូត្រនឹងមិនក៏ឃើញបានធ្វើធំទៅធ្វើធំទៅយើងទាន់បានធ្វើអីទេប៉ុន្តែខំប្រឹងឲ្យកូនរៀនសូត្រហ្នឹងហើយប្រាប់យកល្អរឹមបាច់ទ
ៅទេអ្នកអើយទៅទេពាក់មីណាតយូមើលមាត់អញអត់ស្ដាប់ចង់ឲ្យគេនៅក្រជាមួយឯងហ្នឹងមែនតយូអូនអើយមកឯងទៅយើងមកអូយនៅពាក់មីកុំទៅណាអូយគេទៅជាមួយណាចាំមើលឃើញណាគេមកបបួលផ្លែណាលោកគេទៅអូយមិនខ្វល់ពីគេទៅទៅធ្វើហុកសបាយមកមិនស៊ីបានរិបស៊ីបានបានឈូមកស៊ីបានប្រែបានរបស់មកកានិតណាអូមកស៊ីបានបានអូមកកានិតណាអូអាយអលប្លីនលបមីលបកាត់អាលប្លីនលបរូនមីលបលយ៉ាអ៊ីនវ្រៃតIn the bread and butter. Okay, okay, okay. Mà cái này bây giờ mời tắc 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 tắc. Okay. You? Go to bed. Okay, okay. Anh ngọp anh sẽ tắc. Oh. Mình cái này bây giờ.We been trouble that I moved in I moved in Mặc Mặc cái đêm gần đó Ấu cú đó Ok ok Ê gì thế Ơ mặc cái ngươi Ok Mặc cái bên đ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 i bên Mặc cái bên bằng ngốp àGo, go, go, go. Go, buddy, sir. I'll be there. Okay. Oh, shwat, shwia. Shwat, nam nyen. Get in it. So, I want it. Shwere. Go, go, go. Oh, oh. Oh, shwere, nam nyen. Go, buddy. Okay.Okay, okay. Okay, bro. Oh. Hey. You. You, anh tới ấy nè. Ăn ngọt. Wow, មកស្រុកគេសតំពូលស្រុកយើងអត់មានទេណាមកនៅស្រុកគេអត់មានស្គាល់លេខស្គាល់កៅទេអើយប៉ាអត់មានដីលីងណាមានបងណាមួយវាអត់យើងអត់ចេះភាសាគេឥឡូវមិនដឹងរស់ស៊ីអីធ្វើអីអូនៅស្រុកយើងមិនចាំបាក់ហាក់មាត់ជាមួយគ្រួសារមានអីក្នុងហឹកមកណាក៏ធូរតលាយចិត្តដែរ You DCSC ដុំថ្មស៊ីក៏កម្ពុជាស៊ីកញ្ញោអត់យល់កម្ពុជា
អេអូយ៉ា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 យ៉
បើគុកយ៉ាបែរដេចបែរដេចបាទយល់ចាមិនចេះអីវ៉ាយ៉ាបែរដេចបាទយ៉ាកានេះអាចទៅបាត់ហ្នឹងបាទអីមកលេងចាប់កូនយ៉ាងម៉េចអើយមកលេងចាប់កូនយ៉ាងម៉េចអីអើយមកលេងចាប់កូនយ៉ាងម៉េចកូនអើយអើយអញអញឃើញលុយប៉ុណ្ណឹងអញឃើញចុះអាណាត់ហ្នឹងថាស៊ីប៉ុយជីប៉ុយអីគេចាប់ស្អីគេមកលេងចាប់កូនខ្ញុំហ្នឹងអញនេះឥឡូវយើងតើមានការងារធ្វើទេឥឡូវយើងដឹងទៅណាទៅគឺតាមឡែកគេចាប់ទាំងយើងទៀតលើរកការងារអីធ្វើក្បែរក្បែរនឹងសិនលៀងចាក់នឹងអីជូតផ្ទះគេដាក់ដាក់សិនទៅចុះកូនណាចាំមើលថ្ងៃណាថ្ងៃនោះទៅខ្ញុំមិនដឹងទេអើយមកពីឯងនឹងមកនឹងទៅស្អីទេ10ឆ្នាំកន្លងផុតទៅ
ែងហើយបាក់10ឆ្នាំហើយយើងនៅតែខោអាល់មកកផ្លែហ្នឹងខ្ញុំចង់ទៅស្រុកវិញណាឯងអើយមកបើយើងដូរមិនទាន់ខ្ញុំចង់ទៅស្រុកវិញឥឡូវកូនទៅណាឥឡូវកូនជាប់ហ្នឹងថ្ងៃហ្នឹងផាយចេញថ្ងៃហ្នឹងមិនដឹងទេព្រោះចាំមើលកូនអត់ឃើញកូនមក10ឆ្នាំមិនដឹងមកវាទៅជាម៉េចទៅកូនអើយកូនបបាក់ចិត្តណាមកស្រុកគេអញ្ចឹងស្រុកឯងការងារមានធ្វើមកកណ្ដោមិនធ្វើទេទៅស្រុកយើងឥឡូវគេមានការងារឲ្យធ្វើទៅធ្វើការគ្មានអស់លុយមករៀលទេឯងនឹងព្រមទេខុសហើយខុសមកពីខ្ញុំព្រោះណាខ្ញុំអញ្ចឹងសោះ10ឆ្នាំក្នុងគុកដោយសារគ្រឿងញៀនឈួតទេឯងទៅណាទៅណាពូអើអូនទៅណាអ៊ំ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 ចេះខ្មែរដែរអូនឯងចេះខ្មែរអត់ចេះតាអូនឯងចេះពីគុកហ៎មានឃើញកូនមីងអត់ចេញគុកមានឃើញកូនមីងអត់មួយអាចើមកូនម៉ាក់ញុំមួយចើមនេះខ្ញុំដែលដល់ថ្នាក់ហ្នឹងទេចឹងអញទៅហៅវាបងណាញុំមួយចើមអមឯងឈ្មោះអីឯងកុំជឿឯងកុំជឿអញពីមុនប្រាប់មីឥឡូវចៃយ៉ាមកប្រាប់មីឯងកុំជឿកូនយើងណាដូចបីសាច់បុកប៉ាប៉ាមើលមើលមើលកៅគូសិនអត់អាចញោមអាចអាចមកអត់ច្រាមស្អីច្រាមគូសអាចកូនមកគេមែនអីតុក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 យើងមិនបាត់ជឿទេយើងសុំមើលគូសឯងដែរហេអូនបាត់ហើយមើលគូនមិនសូនហើយកូនពួកឯងអត់ដាក់នឹងកូនកូននៅក្នុងគប់ដាក់ចិត្តឡើងសងក៏មានអត់ទៅមិនក៏ក៏មានស្គប់ស្គប់មិនអីទេសិមកតែកូនហើយកូនតែក្នុងតែនៅខាងក្រៅមកអូនកូនមកកូនទៅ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 ឲ្យចុះអាស្គួតណាអួតសាក់ខ្ញុំកុកសបោណាស៊ីសាក់ទីចកកូនណាកុំលះរះម៉ែធំក្លិនទឹកត្រីម៉ែដឹកកូនណាកូនអើយមកកុំតម៉ែនឹងពុកយើងកុំដល់ណាណាឲ្យយើងកូននៅស្រុកវិញមិនយើងត្រឡប់ទៅស្រុកវិញទៅឯងអើយការងារស្រុកយើងមានមកកណោដែរទៅវិញនឹងមិនដឹងថាអាក្រូចថាឲ្យយើងមិនខ្លះទេខ្ញុំខ្មាស់ក្រូចខ្ញុំមានចូលស្រុកទេខ្ញុំខ្មាស់អ្នកអ៊ីតណាតែបើនៅនឹងក៏អត់ប្រយោជន៍តិចមើលទៅស្រុកទៅអីវិញទៅឯងទៅឥឡូវដូចក្មេងជាងមុនច្រើនណាស់មែនអូយដឹងមើលមុខអូនអញ្ចឹងណាមើលមុខខ្ញុំអញ្ចឹងទេឯងអូយ10ឆ្នាំហើយយើងនៅស្រឡាញ់គ្នាដូចដើមនិយាយពីយើងមានបានក៏រសារកូនយើងខំប្រឹងប្រែងណារៀនសូត្រណាមួយយើងទោះបីតែអស់អីក៏ដោយអស់តាំងពីមួនអស់តាំងពីគូឲ្យតែកូនរៀនចាប់ឥឡូវកូនបានការងារធ្វើទៅយើងក៏វាធូរធារតាមនឹងដែរឃើញមកពីគំនិតខ្ញុំនឹងបងនឹងណាឥឡូវដល់ឃើញកូនយើងមកពីធ្វើការទេឯងធ្វើការបាទអូនីឡាកូនមកហើយកូនណាគេសួរមកអេល្អណាស់កូនស្រីពុកនេះលុយប្រាក់ខែកូនជូនពុកអូប្រាក់ខែកូនណាចាកូនឯងទុកខ្លួនឯងខ្លះទៅអត់អីទេចាំកូនយកពីប៉ាវិញអើយឲ្យបាយទេឲ្យដូចមុនទៅអូយឲ្យកូនកែប្រែខ្លះទៅអាច
បងស្វាមីចង់តាមម៉ាក់អីហ្នឹងយើងឃើញមានបានអញ្ចឹងយើងនឹកដល់គ្រួសារពាក់មីដឹងគេមិនអាចទេណបងចាញ់ពី10ឆ្នាំហើយនេះខ្ញុំនឹកបងជើមខ្លាំងណាស់ធ្លាប់លេងមួយនេះតូចតូចហ៎ហ្នឹងកូនបងណាគេណាប៉ាខ្ញុំហាយបងពាក់មីអូពាក់មីខ្ញុំគេហៅឯងគេហៅឯងអូយកអ៊ំមកជាមួយទៀតពី10ឆ្នាំជម្រាបសួរតាតាតាបងអីកូនត្រូវមិនត្រូវស្គាល់គ្នាហ៎អ៊ំមកពីហ្នឹងហ៎អាចើមកកូនចើមនីឡាប្អូនណាកូនពុទ្ធោដល់ស្លាប់គេហៅអ៊ំហ៎ពុទ្ធោអញចូលបើឯងដល់ញួនចូលគ្នាហើយណាបងចាំតែអញនឹងក៏យល់ទៅហៅឯងអាទេកូននីឡាខ្ញុំបែកបងឯងយូរមុខបងឯងទៅជាកងសុនឯហ្នឹងនីឡាណាគេនីឡាកូនខ្ញុំអានេះនីឡាអេហើយមិនចាំទូទូនឹងចូលចិត្តអោបចឹងអេអោបបាទបន្ទូចឥឡូវអត់ទេបាទអោបវាទេអោបអោបចង់តាមផ្លូវណាអោបអោបអោបប៉ាអេងរីបឺតគេឯងអំចេះតាមផ្លូវណាមិនកូនកូនកូនអើគេនេះអ្នកអើយអ្នកឥឡូវមកហើយនេះពាក់មីពួកខ្ញុំតាំងពីអ្នកហ្នឹងហើយខុសមកពួកខ្ញុំដោយថាការងារស្រុកឯងមកកណ្ដុំមិនធ្វើទេខោះលោតទៅប្រទេសគេស្រុកគេទៅដល់មិនសួរដោយស្រុកយើងណាបាក់ទាំងការនិយាយស្ដីបាក់ទាំងរកការងារហើយគេមិនសូវឲ្យតម្លៃយើងទេឥឡូវនឹងឃើញហ៎ប្រាប់ពាក់មីឯងដែរថាការងារក្នុងស្រុកយើងច្រើនណាស់ណាយើងមិនខ្វះទេធ្វើអីក៏បានដែរតែឥឡូវណាហើយកុំទើបវាមិនទាន់ហួសពេលទេណាបាត់ឲ្យឈប់ចំណាក់ស្រុកទៀតហើយមិនទាន់ហួសពេលទេចាំខ្ញុំឲ្យដើមទុនខ្លះណាធ្វើការរកស៊ីយ៉ាងណាបាទអរគុណណាអរគុណអរគុណណាបាទរឿងកំ pl ែងខ្លីសិនមកតែចប់រកមកYeah.